បុនតឹងអាយុ12ឆ្នាំកំពុង140ចំនួន32គីឡូក្រាមទឹកកំណើតនៅរាជធានីភ្នំពេញក៏ប្រគួតបានចំនួន2លើកគឺមួយលើកស្មើមួយលើកបានតាមមិនដែរចាំស្ថិតនៅក្នុងក្លឹបកីឡាប៉ែនកគុណខ្មែរគ្រូអមុខគឺលោកដនអេលីតគុណគ្រូតាមរបៀបរំលឹកគុណគ្រូសូមស្វាគមន៍ដល់ពលរដ្ឋគុណខ្មែរអេលីតបុនតឹងចំណែកឯគូភីលកីឡាករគុណណាមកក្រៅប្រទេសអាយុឆ្នាំកំពុង135ចំនួន32គីឡូក្រាមចំនួនស្មើប៉ុន្តែចាញ់ខ្លួនក្រុមកំណើតនៅភូមិទៀបក្រុងរៃតពន់ខេត្តបន្ទាយមានជ័យក្រុមប្រកួតបានចំនួន20លើកបន្តត្រាក់ត្រែដែរមានចំនួន10លើកចាញ់5លើកស្មើ5លើកទឹកក្នុងក្លឹបកីឡារស្មីភូមិទៀបគ្រូបង្វឹកគឺលោកហេងប៊ុនធីមក្បាច់គុនគ្រូតាមរបៀបមកបណ្ដាលតាមបទវិចិត្រការប្រកួតពីលោកបញ្ញាកណ្ដាលហាមពុះកាយនៅលើលលាក្បាលហាមវាពីក្រោយកញ្ចឹងកហាមតាមខ្សែរង្វៀនពីទៅលើគូប្រកួតហាមវាបណ្ដាប់ការពារហាមបោកហាមបែកជាផ្ដួលដួលហាមថែមអញ្ញាកណ្ដាលស្ដាយតែស្ទប់ត្រូវឈប់ជាបន្ទាន់ចក្រមត្រៀមគូបោកឆាកគូទាំងពីរទាំងទី1គូតែមើលបង្គោលក្រហមឬក៏បង្គោលគឺជាអ្នកនាំទេជំនះទោះផងដោយសារមានអូរៀងបច្ចេកទេសតិចបាទប៊ុនតឹងជាមួយនឹងខឹមឌីមីឌីមីបង្គោលខៀវប៊ុនតឹងបង្គោលក្រហមប៊ុនតឹងភ្នែកក៏តឹងតតមកជើងទៅលើឌីមីភាក់មួយចូលពេញភាក់ត្រាទៅលើឌីមីបាទប៊ុនតឹងមកជើងអត់បានមិនពេញភាក់ត្រាតែធាក់ស្រាលស្រាលណែកាប់ចានមួយទៀតរបស់ប៊ុនតឹងប៊ុនតឹងដើរចូលប៊ុនតឹងដើរចូលឌីមីរៀងឆ្លាតតិចឆ្វេងស្ដាំរបស់ប៊ុនតឹងឌីមីដូចរៀងចង់រអណែធាក់មួយទៀតរបស់ប៊ុនតឹងប៊ុនតឹងដាក់ចុកវាយសងវិញរបស់ឌីមីជង្គង់ផត់មួយចាប់កាច់បោកមួយសិនរបស់ឌីមីរៀងកលាំងជាងប៉ុន្តែតិចនិចចាំមើលទៅការលើអាគ្រូវឹកខាងណាប្រហាត់កីឡាករបានល្អជាងឆ្វេងស្ដាំរបស់ប៊ុនតឹងទឹកទី1នេះកំពុងតែវាយយកឲ្យព្រោះអត់មានទុកទេឆ្វេងស្ដាំតាត់មួយរបស់ប៊ុនតឹងឌីមីខំដើរចូលដើរបុកឲ្យប៊ុនតឹងវាយណែខាវមួយវិញរបស់ឌីមីឆ្វេងស្ដាំរបស់ប៊ុនតឹងចាប់ជាប់បោកសងមួយវិញមិញបោកយើងបោកវិញបាទអញ្ចឹងមិនដែលរួចគ្នាប៉ុន្តែអាកដាមុខមកជើងមិញអត់ទាន់រួចទេណានៅទុកហើយណែអូយបាទរត់មកវាយពេញរបស់ប៊ុនតឹងអុកដឹកញាច់តែម្ដងទាត់មួយរបស់ប៊ុនតឹងទៀតតែយ៉ាងអត់ផុតទឹកទី1ហាមយំអូចាប់ទឹកទាន់ហីសូយអូលយបាទអាប៊ុនតឹងវាយលោកឌីមីនេះបាទគឺអត់ដូរទឹកមុខទេបាទត្រូវផាច់អាញឹមរក្សាចំហបាទតើសើឌីមីនេះបាទទោះជាត្រូវប៉ុណ្ណឹងមែនតែអត់ដូរទឹកមុខទេបាទតើសើនេះហើយទឹកចិត្តរបស់កីឡាករហើយកីឡាករខ្លះហ្នឹងអត់ទេអស់ប្រាប់គេថាអស់ឈឺប្រាប់គេថាឈឺបង្ហាញអាការៈឲ្យគេឃើញតែឌីមីអត់ទេបាទ
ត្រូវកាប់ចាត្រូវកាប់ត្លាចមិញមួយជើងមួយនេះបើសិនជាកីឡាករផ្សេងអាចដូរទៅមុខដៃគូរត់តែមានកម្លាំងតែគាត់អត់ទេអឺប្រគល់ក្ហមពេលប្រកួតបើកភ្នែកផងអូនណាកុំបន្លំគេពេលប្រកួតបិទភ្នែកធ្វើព្រឹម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 គេមិនដឹងថាអូនឯងវាយកន្លែងណាបើកភ្នែកទៅអស់សប្តាហ៍មុននោះបើប៉ែនកាក់ដាក់4នាក់បាទចាញ់ទាំង4បាទប៉ិនរៀបចំមកលើកលើកនេះថាមត្រូវទេលើកនេះអាចទៀតបាទអានោះអាស្រ័យលើវាយឯងព្រោះមុនព្រោះគណៈកម្មការលោកចៅក្រមលោកបានមុនប្រជាប្រដានប្រគួតបានប្រជុំនេះហើយហើយអត់មានតែគិតរឿងម្ចាស់ផ្ទះមិនម្ចាស់ផ្ទះទេវាយបានឈ្នះអត់វាយអត់ឈ្នះអាបងវិធីឧបត្ថម្ភបង្គោលក្រហមចំនួន50,000រៀល50,000នេះឲ្យទឹកចេញក្រៅគូទី1ទឹកទី2ដដែលបាទចាំមើលតើទឹកទី2នេះទឹកទី2ចាំមើលតើទឹកទី2នេះតើឌីមីអាចវាយសងមកលើប៊ុនតឹងវិញបានទេព្រោះទឹកទី1នោះប៊ុនតឹងដាក់គំនាបមែនទែនចាប់កាច់ចាប់អោបគ្នាលោកអាញាកដាបំបែកបាទលោកអាញាកដាក្នុងការកាត់ក្តីនេះគឺលោកកែវពៅបាទអូរៀងទុចជើងតិចណាស់ដល់ឆ្វេងស្ដាំតតក្រោមវិញណាស់កាប់មួយរបស់ប៊ុនតឹងដាល់ពោះទឹករបស់ឌីមីហក់ចូលឡើងជង្គង់របស់ឌីមីណែប្រយ័ត្នចូលតាមកមកក្បាច់គឺចប់ហើយវិជាគុណមានដូចគ្នាវាយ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 លើគេវាយគេវាយគេគេដាក់មកក្បាច់មកចប់ណែដរិចឆ្វេងស្ដាំរបស់ប៊ុនតឹងទៅវិញបាទឌីមីកំពុងតែសម្លឹងជើងចេញមកឆ្វេងឬក៏ស្ដាំហើយក៏ចាប់អោបបោកមួយទៅលើក្តារតា2បាទព្រោះឌីមីមានទៀតដូចកដាញ់ជើងប៊ុនតឹងដល់យ៉ាងប្រហែលជាកម្លាំងជើងប៉ុន្តែដៃជើងរៀងខ្លីជើងដល់យ៉ាងប៊ុនតឹងព្យាយាមវាយប្រយោឌីមីព្យាយាមចូលគីឲ្យចាប់កាច់តែម្ដងបាទគូទាំងពីរនេះកីឡាករទាំងពីរល្អដូចគ្នាបាទល្អដូចគ្នានេះធាក់សោកមួយវិញតាត់មួយរបស់ប៊ុនតឹងចាប់កាច់មួយទៀតរបស់ឌីមីចាំមើលតើពលលោកគុណខ្មែរនេះអ្នកណាជាអ្នកទទួលជ័យជំនះនៅក្នុងគូទី1នេះតើប៊ុនតឹងឬក៏ឌីមីណាឌីមីដរិចឆ្វេងស្ដាំចាប់មួយចាប់កាច់កាច់អញ្ញាកដាបបៃសិនយកមកកដាវាយវងកដាបានល្អមើលអត់តន់ចេញក្បាច់ពិសេសណាឆ្វេងស្ដាំស្រាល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 ហើយក៏ហក់ចូលដាក់ពស់ទឹកមួយទៀតរបស់ប៊ុនតឹងចូលដល់មួយទៀតអូយតាត់សងរបស់ឌីមីតាត់សងរបស់ប៊ុនតឹងដើរចូលប៊ុនតឹងតាត់ឌីមីតាត់វិញសងកែងបុករបស់ប៊ុនតឹងជង្គង់ហោះបាទចាក់ក្បាលបុកកណោទៅចេញអស់នៀកវត្តកតុយកតុយវត្តនៀកអត់តន់ចេញទេនៅតែនៀកវត្តកតុយនៀកវត្តកតុយចាំមុខគ្រុតគ្រុតចាប់ជាប់ក្បាច់ប្រក្រតនៀកវត្តកតុយអេឆ្វេងស្ដាំឆ្វេងស្ដាំរបស់ឌីមីប៊ុនតឹងដើរចូលប៊ុនតឹងតាត់មួយផុតតាត់ពីរចំមិនដែរចប់ទឹកទី2ចូលអាល្អមែនតែនកាលាក៏វ័យក្មេងទាំងពីរនេះបាទល្អដូចគ្នាថាចាំមើលអូនគូនឹងតែ3ទឹកឯងអូនណាទឹកនេះទឹកចុងក្រោយហ៎សូមបញ្ជាក់ផងដែរថាគូនេះវាយតែចំនួន3ទឹកទេក៏អរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីទឹកហ្នឹងទឹកហ្នឹងខាងណាចូលវាយបានច្រើនខាងឈ្នះណាទឹកហ្នឹងទឹកបដាច់ព្រាត់ហើយបាទបង្គោលខៀវនេះប្អូនរបស់កីឡាករខឹមឌីម៉ាបាទគុនឌីម៉ាអីបង្គោលក្រហមនេះ
អត់មានជាប់សាច់អ្នកបដាលទេបាទមានអត់អត់មានទេបាទភ្លាវមកតែឯងទេចេះរកកន្លែងសាច់កម្មឃើញបាទកូនកូនឯងលក់ចាប់រួយបាទតែអត់មានដោះកង់ឯងលេខខ្ជាក់ថ្មិញចេញឈប់វាយអត់មានអ៊ូអញហ៎អីលេងបាទខំប្រឹងណាស់គេតូចចឹងឯងបាទសិស្សច្បងរត់ដល់ណារត់ដល់ណឹងដែរបាទតើបងប្អូនទឹកចុងក្រោយតើសូមសម្លេងទៀតដៃមួយបាទសម្រាប់គូទី1មកពីមិត្តកំពុងតាមដានលើទំព័រ OBLV បាទសនទី3 TK Digital បាទសូមជួយស្ញាំអ្នកមួយដើម្បីតល់កម្លាំងចិត្តពលគុណខ្មែររបស់យើងបាទខ្ញុំចូលរួមស្ញាំទាំងអស់គ្នាបាទយើងជួយស្ញាំទាំងអស់គ្នាទៅដើម្បីឲ្យបងប្អូនខ្មែរយើងមួយចំនួនដែលគាត់នៅឯខេត្តណាគាត់បានទស្សនាទាំងអស់គ្នាអ្នកឲ្យទឹកចេញក្រៅអ្នកឲ្យទឹកចេញក្រៅទូបោឆាចូលក្នុងទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បាទទឹកទី3ជាទឹកផ្ដាច់ព្រាត់អោបមួយជាការគិរវៈកិច្ចរៀងគ្នានឹងគ្នាចូលហើយក៏វាយតាត់មួយរបស់ប៊ុនតឹងបាទកាច់ផ្ដួលរបស់ឌីមីទៅវិញឌីមីប៉ិនចាប់បោកប៊ុនតឹងប៉ិនវាយពីចម្ងាយវាយប្រយោលណាហើយដើម្បីយកប្រយោលតាត់មួយរបស់ប៊ុនតឹងដល់មួយផុតអូផុតមិញមើលត្រូវមិញអាចត្រូវមិញអាចណាខាមាត់ដល់ជោគឌីមីតាត់ក្រោមចាក់បំបែកជើងក្រោមមួយសិនគាត់តាត់លើតាត់ដល់គេខួសជើងបន្តិចដល់យ៉ាងតាត់ដល់មានតាត់ពីក្រោមណែប៊ុនតឹងតាត់មួយប៊ុនតឹងកូនអ្នកលួចចាប់ហួយមិនធម្មតាទេអូនិយាយលេងទេបងប្អូនកុំប្រកែកប្រកាន់ប្រកាន់ប្រកាន់លោកដាទៅបាទអូយជង្គង បាទជិះមើលតើអ្នកតាពីនេះឥឡូវប៊ុនតឹងចូលវាយទៀតតបផនមួយសាស្រ័យមិនវាយដើរចូលវាយវិញអ្នកដរិចមួយរបស់ប៊ុនតឹងឌីមីថយធាក់មួយរបស់ប៊ុនតឹងចាប់អោបគប់នឹងក្តារតែ2ប៊ុនតឹងព្យាយាមវាយឌីមីយកជើងមកតោះព្រោះត្រូវការពេលសិនព្រោះចូលក្លេរបស់គេតាត់ជើងក្រោមមួយទៀតរបស់ឌីមីប៊ុនតឹងក្តារចូលតាត់ពីចម្ងាយកាប់ចានមួយអញ្ញាក្តារបំបែកល្មមមមបាយឲ្យកំទុកឲ្យយំចាប់ទឹកទី3នៅដូចគ្នានៅល្អដូចគ្នាបាទអូបាទល្អណាស់សូមសម្លេងទៅដៃមួយទៀតបាទបាទការប្រកួតការប្រយុទ្ធគ្រាន់តែជាការគេហៅថាលក្ខណៈប្រកួតជាលក្ខណៈបែបកីឡាអញ្ចឹងចប់ការប្រកួតនៅតែជាមិត្តភក្តិបងប្អូនជនរួមជាតិគ្នានឹងគ្នាដដែលសង្គមកំគួននឹងគ្នាបាទកីឡាគ្មានការចងអាឃាតគ្មានការគុំគួនគ្មានការរើសអើងបាទ no reason គូនេះមកទេ
បាទគូទី1នេះគឺស្មើគ្នារវាងកីឡាករបង្គោលក្រហមអេលីតប៊ុនតឹងនិងបង្គោលខៀវខុនឌីមីនិយាយទៅអេលីតប៊ុនតឹងហ្នឹងកាក់កបនឹងស្មើគូនេះ3ប្រកួតស្មើ2ហើយឈ្នះ1បាទចាំមើលគូក្រោយអាមុន2ហ្នឹងស្មើ1ឈ្នះ1តែឥឡូវប្រកួតទី3នេះស្មើទៀតចាំមើលស្មើ2ឈ្នះ1តែអាចដែរចាញ់ទេដូចលីវើពូលអញ្ចឹង